ព័ត៌មានដែលសំខាន់មែនតើទីបានតែមួយទេសូមបញ្ជាក់ម្ដងទៀតបើអ្នកគ្នាដាក់ Embassy Track មានសិទ្ធិជ្រើសរើស3សាលាពេលប៉ាន់ហ្នឹង Overseas Korean ហ្នឹង Chewei Thongpyo ឡូសួស្ដីអ្នកទាំងអស់គ្នាសូមគមមកកាន់វីដេអូថ្មីយេអូខេអ្នកនរគ្នាថ្ងៃនេះខ្ញុំមានបំណងចង់ប្រាប់អ្នកទាំងអស់គ្នាតើតើជាមួយនឹងព័ត៌មានដែលសំខាន់មែនតើបើសិនបើអ្នកគ្នាអត់មានហ្នឹងគឺធ្វើអីក៏ទៅមកកើតដែរអូខេចឹងតោះខ្ញុំមកថាពេលយើងចូលវីដេអូយើងនឹងឲ្យអ្នកនរគ្នាអញ្ចឹងថ្ងៃនេះខ្ញុំនៅបរិញ្ញាអ្នកនរគ្នាអំពីការបំពេញ application checklist អូខេ yes នឹងខ្ញុំដឹងថាអ្នកនរគ្នាហងចាំថ្ងៃនេះយូរមែនតើខ្ញុំក៏ហងចាំដែរអូខេអញ្ចឹងអ្នកនរគ្នាពេលអ្នកនរគ្នាមកដល់ខ្ញុំនឹងដាក់ form នៅគ្នាឲ្យអ្នកគ្នាមើលអញ្ចឹងនៅពេលដែលអ្នកគ្នា download application form ហ្នឹងមកអ្នកគ្នានឹងឃើញគេដាក់ថា application checklist វាមាន Embassy Track និង University Track អញ្ចឹងកន្លែងនេះខ្ញុំបានបញ្យល់អ្នកគ្នាឲ្យថាតែ University Track នឹងដាក់បែបម៉េច Embassy Track នឹងដាក់បែបម៉េចអញ្ចឹងអ្នកគ្នាពេញចិត្ត Embassy Track អ្នកគ្នា apply តាម Embassy Track អ្នកគ្នា tick កន្លែង Embassy Track បើ apply តាម University Track អ្នកគ្នា tick ទៅកន្លែង University Track ហ្នឹងទៅអញ្ចឹង tick បានតែមួយទេសូមបញ្ជាក់អញ្ចឹងបន្ទាប់មកកន្លែងនេះperson បើកន្លែងហ្នឹង person បើអ្នកទាំងគ្នាជ្រើសរើស Embassy Track នៅកន្លែងគេដាក់ឈ្មោះរបស់សាលាដែលត្រូវ receive application ហ្នឹងអ្នកនរគ្នាមិនបាច់ពេញទេកន្លែងហ្នឹងនៅពេលម្ដងទៀតបើអ្នកគ្នាដាក់ Embassy Track អ្នកគ្នាលុបអ្នកគ្នាមិនបាច់ពេញទេកន្លែង name of សាលាដែលទទួល application ហ្នឹងអញ្ចឹងយើងមិនពេញទេបើសិនបើអ្នកគ្នាដាក់ University Track អ្នកគ្នាមិនពេញឡើងហ្នឹងទៅអូខេអញ្ចឹងកន្លែងនេះខ្ញុំសូមបើពងកញ្ចក់មូលហេតុអីបើយើងឡើងដល់អត់ពេញអូខេអ្នកគ្នាត្រូវដឹងថាសម្រាប់ Embassy Track អ្នកគ្នាអាចមានសិទ្ធិជ្រើសរើស3សាលាអញ្ចឹងអ្នកគ្នាឡើងហ្នឹងអ្នកគ្នាមិនពេញទេតែបើសិនបើអ្នកគ្នាដាក់ University Track អ្នកគ្នាពេញអូខេចំណុចទី2 application full name អញ្ចឹងកន្លែងហ្នឹងអ្នកគ្នាដាក់ព័ត៌មានធម្មតាឲ្យដូចជាមួយនឹង passport របស់អ្នកគ្នាអញ្ចឹងហើយបន្តមកទៀត country អញ្ចឹងយើងដាក់កម្ពុជាទៅអញ្ចឹងដូចគ្នាអញ្ចឹងបន្ទាប់មកគេមាន checklist list of document to submit អញ្ចឹងកន្លែងហ្នឹងបើអ្នកគ្នាដាក់ master អ្នកគ្នា tick នៅកន្លែងmaster ហ្នឹងហើយបន្ទាប់មកកន្លែង check ហ្នឹងកន្លែងណា require ដែលអ្នកគ្នាមានអ្នកគ្នា tick ទៅអញ្ចឹងណាអូខេហើយបើសិនបើអ្នកគ្នាដាក់undergraduate កន្លែងហ្នឹងក៏ tick ដូចគ្នាដែរតែ graduate មានតែមកវងឯអ្នកគ្នាអញ្ចឹងមានតែមកជួយអញ្ចឹងអ្នកគ្នា tick កន្លែងហ្នឹងមកអូខេអញ្ចឹងចប់កន្លែងហ្នឹងមួយចូលដល់កន្លែង form 1អូខេអញ្ចឹង form 1 2026 Global Korea Scholarship Application ចឹងបញ្ជាក់ម្ដងទៀតដល់គ្នាខ្ញុំនិយាយទាំងអស់នេះគឺតាក់ទង form ដែលខ្ញុំកំពុងតែពេញនេះគឺតាក់ទងជាមួយនឹងថ្នាក់អនុបណ្ឌិតប៉ុន្តែតាមពិតទៅ form ទោះថ្នាក់undergraduate bachelor អីហ្នឹងដូចតែគ្នាអញ្ចឹងអ្នកគ្នាគ្រាន់តែដូរកន្លែងអត្ថន័យមួយចំនួននេះអូខេអញ្ចឹងមកដល់ចំណុចទី1 application track and application program អញ្ចឹងឡើងនៅដូចគ្នាបើអ្នកនរគ្នា Embassy track click កន្លែង Embassy ទាំងទៅកន្លែងនេះខ្ញុំសូមបើកវងកញ្ចក់ម្ដងទៀតកន្លែងនៅក្នុងហ្នឹងតាំង Embassy Track អញ្ចឹងក្នុង Embassy Track ហ្នឹងគឺមាននិយាយថា General Elpan ហ្នឹង Overseas Korean ហ្នឹង Chewei Thongpyo ហ្នឹងកន្លែងហ្នឹងអ្នកនរគ្នាត្រូវមើលតែយើងមើលកន្លែងហ្នឹងដោយរបៀបណាអញ្ចឹងនៅពេលអ្នកនរគ្នា download នៅក្នុង application guideline គេនឹងប្រាប់ឲ្យថាតើសម្រាប់ Embassy Track ហ្នឹងសាលាណាខ្លះ General ក្នុង General ហ្នឹងតើសាលាណាខ្លះដែលអ្នកគ្នាអាចដាក់បានហើយ Overseas Korean ហ្នឹងសាលាណាខ្លះអាចដាក់បានអញ្ចឹងកន្លែងហ្នឹងត្រូវ check ខ្លួនឯងម្ដងទៀតណាអ្នកគ្នាមុននឹងពេញកន្លែងហ្នឹងតើមក University Track អញ្ចឹងគេឲ្យ select one program គេមាន General មាន OGKS ឬក៏ Research ឬក៏ International Organization Program International Organization Program OGS អញ្ចឹងកន្លែងហ្នឹងខ្ញុំប្រាប់អ្នកនរគ្នាតែទាំងអស់ហ្នឹងវាខុសគ្នាមិនអ្វីដែលខុសគ្នាហ្នឹងគឺវាមិនមែនខុសគ្នានឹងលុយកាក់អីទេវាខុសត្រង់ថាតែ General ហ្នឹងគេមានសាលាមួយចំនួននេះគឺជាសាលារបស់ General នេះគឺជាសាលារបស់ GKS OGKS ហ្នឹងទៅតែក្នុង research ថាមួយទៀតគឺ research ខ្លួនឯងហ្មងចឹងអញ្ចឹងកន្លែងហ្នឹងយើងត្រូវតែឆែកមើលខ្លួនឯងហើយគឺក្នុងហ្នឹងអ្នកនរគ្នាអាចទៅមើលបាននៅក្នុង application guideline គេមានប្រាប់ឲ្យថាសាលា A សាលា B ហ្នឹងតើសាលាមួយណានៅក្នុង General សាលាមួយណានៅក្នុង OGKS ហើយសាលាមួយណានៅក្នុង research ចឹងណាអូខេអញ្ចឹងបន្ទាប់មកចំណុចទី2តើតើជាមួយនឹង degree program ធ្វើ apply បើអ្នកគ្នា apply bachelor កន្លែងហ្នឹងដាក់ bachelor ទៅប៉ុន្តែនេះវាអត់មានដោយសារតែ form ដែលខ្ញុំពេញនេះវាសម្រាប់ master ចឹងណាបន្ទាប់មកទៀត desire field ដែលអ្នកគ្នាសិក្សាអញ្ចឹងកន្លែងហ្នឹងអ្នកគ្នាអាចទៅមើលបានអញ្ចឹងនៅពេលដែលអ្នកគ្នាដឹងថា General អ្នកគ្នាជ្រើសរើសសាលា General ឬក៏ OGKS ហ្នឹងហើយអ្នកគ្នាអាច download ក្នុង form គេហ្នឹងទៅបន្ទាប់មកគេមានថាតើសាលាហ្នឹង University form ហ្នឹងតើនៅក្នុង
humanity ឬក៏ sport ឬក៏ក្នុង engineering ឬក៏ក្នុង social science ឬក៏ education ឬក៏ AI ឬក៏ medicine ឬក៏ natural science អញ្ចឹងទៅអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងនេះគឺជាខាង GKS គេបានពេញតម្រូវការអ្នកខ្ញុំពេញនៅក្នុង form អញ្ចឹងហើយស្អែកខ្ញុំនឹងប្រាប់អ្នកគ្នាចាប់ពីចំណុចលេខ4ទៅ information of the applicant ហើយខ្ញុំនឹងដាក់ហូបតទៅជាមួយនឹង form នេះនៅក្នុង comment ដូចគ្នាអញ្ចឹងសង្ឃឹមថាវីដេអូមួយនេះមានប្រយោជន៍ដល់អ្នកគ្នាអញ្ចឹងបើសិនបើពេញចិត្តក៏ដូចជាចូលចិត្តវីដេអូមួយនេះកុំភ្លេចជួយ like ហើយ share វីដេអូនេះមួយផងបើសិនបើមានចម្ងល់អាច comment នៅក្នុងវីដេអូបានអញ្ចឹងថ្ងៃនេះមានតែប៉ុណ្្នឹងឯងជួបគ្នានៅថ្ងៃស្អែកបាយបាយ